មណាយអើយមណាយអើយជំនឿខាងពេចការស្រោចទឹកតលតែយកក្អមវែកបាលបានស័ក្តិសិទ្ធឬយ៉ាងណាបុគ្គលដែលទៅរកការស្រោចទឹកមុនព្រោះមានជំនឿជឿជាក់ថាវាអាចលើកឫសីកំចាត់ចងរាយឧបទ្រពជួយឲ្យការរោគស៊ីមានបានជួយកំចាត់គ្រោះថ្នាក់នាំឲ្យមានសេរីសុខស代មានលៀបមានចិត្តឡើងបនឡើងសានាំសំណាងល្អដល់ខ្លួនឬអ្នកខ្លះកំពុងតែមានភ័យមកសង្កត់ តើបរកទីពឹងឲ្យជួយដែលជាការស្រោចទឹកមុននេះឯងជំនឿលើការស្រោចទឹកមុននេះមានតាំងពីយូរលង់ណាស់មកហើយប៉ុន្តែវាមិនមែនជាជំនឿក្នុងទេសដៅស្រោបគ្នាជាមួយព្រះពុទ្ធសាសនានោះទេគឺបញ្ច្រាស់គ្នាតែម្ដងការស្រោចទឹកមុនបញ្ជាគ្រោះកាចគ្រោះចង្រៃជាការពឹងលើរបស់ក რავ ខ្លួន ធ្វើឲ្យមនុស្សលែងជាជាចិះលើសមត្ថភាពខ្លួនឯងក្នុងការដោះស្រាយបញ្ហាការខិតខំប្រយុទ្ធប្រឹងប្រែងធ្វើការហើយក៏ធ្វើឲ្យមនុស្សរស់នៅក្នុងអំណាចនៃជំនឿអឺរ៉ុបការស្រោចទឹកមុននេះមាននៅក្នុងព្រមបញ្ញសាសនាប៉ុន្តែនៅក្នុងព្រះពុទ្ធសាសនាมันបានបំរៀនឲ្យបដិស័ទជាលើទឹកមុននោះទេចំណែកក្នុងពេលបច្ចុប្បន្ននេះក៏មានប្រសង់មួយចំនួនដែលយកការស្រោចទឹកមុនຈັດទុកជាការជួយដល់ពុទ្ធបរិស័ទនោះទៅវិញក្នុងព្រះពុទ្ធសាសនាបំរៀនឲ្យមនុស្ស ឬលើកកំពផលអ្នកធ្វើរមែងទទួលផលនៃនោះប៉ុននឹងបាបมันអាចកាត់កងគ្នាបាននោះទេក្រន្តែកម្មនោះនៅមានកម្លាំងខ្សោយมันទន់ឲ្យផលប៉ុន្តែវាមិនបាត់ទៅណាទេលុះត្រាតែសັດនោះធ្វើឲ្យអស់ទៅនៃជាតគំណើតដោយផ្ដាច់ឫសគល់នៅក្នុងតណ្ហានិងអវិជ្ជាតែយ៉ាងណាមិញថ្មីថ្មីនេះមហាជនអ្នកប្រាស្រ័យប្រះបណ្ដាញសង្គម បច្ចុប្បន្នការភៀសផ្អល់យ៉ាងខ្លាំងក្រៅពីបានឃើញមនុស្សមន ೀಯ ក្មេងចាស់ប្រុសស្រីបាននាំគ្នាទៅស្រោចទឹករំដោះគ្រោះចងរាយដ៏មិនធម្មតានោះក៏ព្រោះតែប្រសង់មួយអង្គដែលគេដឹងថាកំពុងតែគង់នៅវត្តចំលងមលូបានប្រាស់ប្រាស់វិធីស្រោចទឹកដ៏ចម្លែកថ្មីដោយយកក្អមវាយក្បាលអ្នកជំនឿដ៏គ្មានការពិចារណាទាំងនោះដែលឃើញឲ្យគួរឲ្យហួសចិត្តខ្លាំងតែម្ដងជាក់ស្ដែងតាមរយៈវីដេអូដែលបានបង្ហោះបញ្ហាញប្រសង់ឯអង្គនោះបានកាន់ទូ សោតធေါ်បណ្ដានឹងឌុះទឹកពីក្នុងពៀងស្រ ாய் បណ្ដាហើយចុងក្រោយក៏យកក្អមវៀនក្បាលមួយទំហឹងប្រហូតធ្វើឲ្យនារីម្នាក់ក្នុងចំណោមនោះត្រូវបានលឺស្រ័យធ្ងោឈឺមិនស្ទើរនោះទេគណៈក្រឡេកមកមើលប្រ ස ង់អង្នេះវិញក៏ຕົបសម្ណាយមិនជាប់នោះទេក្រោយពីបានលឺ ប្រតិកម្មស្រ័យធ្ងោឈឺរបស់នារីម្នាក់នោះទោះជាយ៉ាងណាក្រៅពីបានឃើញបែបនេះមហាជនអ្នកប្រាស្រស់បណ្ដាញសង្គមជាច្រើនបានសម្ដែងការខុសចិតផ្សេងផ្សេងគ្នាបែបនេះថាថ្មីទៀតហើយ copy ផាស់ពីឥណ្ឌាបានល្អมันលើករសេសីផ្ដាច់គ្រោះបែជានាំຕົកដាក់ខ្លួនទៅវិញចុះបើខ្អមអត់បែកក្បាលនឹងมันចេញឈាមទៅហើយទៅអីបើនៅតែល្ងង់ចឹងដាក់ទៅដាក់ឲ្យវិឈប់ភ្លើ